ការនិយមភាពហ៊ឺហាលយឆាយគឺជាហានិភ័យបាទតើហានិភ័យយ៉ាងម៉េចបើគ្រាន់តែនិយមភាពហ៊ឺហាលយឆាយបាទសូមបងប្អូនមកចូលរួមនៅទស្សនៈនៅគំនិតជាមួយខ្ញុំបាទជាទូទៅតាមការសិក្សាស្រាវជ្រាវរបស់អ្នកជំនាញផ្នែកចិត្តសាស្ត្របាទផ្នែកប្រជាសាស្ត្រហ្នឹងគឺថាមនុស្សភាគច្រើនគឺចង់បានគឺចូលចិត្តនិយមភាពហ៊ឺហាហ្នឹងឯងបាទយើងហៅមួយម៉ាត់ទៀតថាលេងខាងសបកក្រៅណាបាទសបកក្រៅបាទគឺតបតែងខ្លួនមានសម្លៀកបំពាក់ថ្លៃថ្លៃបាទមាននីឡកាដៃមានខ្សែកមានទូរស័ព្ទថ្លៃថ្លៃម៉ូតូទំនើបឡានថ្លៃអីអីអញ្ចឹងណាអាហ្នឹងដែរហើយដែលយើងហៅថាសម្ភារៈទំនើបនិយមភាពហ៊ឺហាហ្នឹងឯងបាទភាពហ៊ឺហាលយឆាយគឺសំដៅទៅលើសម្ភារៈទំនើបហ្នឹងបាទអញ្ចឹងតើជាហានិភ័យហ្នឹងហានិភ័យយ៉ាងម៉េចបាទហានិភ័យដែលខ្ញុំចង់ចូលរួមនេះយើងមិននិយាយថាហានិភ័យមានការលួចឆក់ប្លន់អីអាហ្នឹងវាជារឿងមួយដែលយើងទទួលស្គាល់ហើយប៉ុន្តែហានិភ័យដែលខ្ញុំនិយាយនេះគឺផ្ដោតទៅលើភាពខាតបង់បាទភាពខាតបង់បាទឧបមាថាបារោះម្នាក់គាត់មានម៉ូតូជិះទៅធ្វើការសំរុំហើយឧបមាថាគាត់មាន018អញ្ចឹងណាម៉ូតូគាត់នៅថ្មីសំរុំដែរប៉ុន្តែដល់ពេលចេញតែឆ្នាំ2024អីមក25អីមកគាត់ចាប់ដើមលក់អាហ្នឹងគាត់ទៅខ្ចីលុយគេមកទិញយកអា24ឬ25ហ្នឹងជីបាទហើយអាការដែរទៅខ្ចីលុយគេហ្នឹងហើយគឺជាហានិភ័យបាទហានិភ័យត្រង់ថាយើងបបាយើងខាតក្នុងការបងការបងឲ្យគេអញ្ចឹងណាបាទបើសិនជាលុយប្រភេទធនាគារឬមីក្រូហិរញ្ញវត្ថុវាការវារៀងតិចទេប៉ុន្តែបើលុយឯកជនអាហ្នឹងការថ្លៃបាទអាដែលយើងទៅសងខ្ចីគេយកមកប្រើនៅក្នុងលក្ខណៈអត់ចំណេញទៅថ្ងៃក្រោយហ្នឹងគឺជាហានិភ័យមួយបាទមានន័យថាយើងទិញរបស់ហ្នឹងថ្ងៃហ្នឹងយើងទិញតម្លៃវា2200បាទដល់3ឆ្នាំក្រោយយើងលក់វាបានតែ1500អីចឹងអាហ្នឹងវាជាហានិភ័យវាជាការខាតបង់មួយហានិភ័យគឺជាការខាតបង់បាទហានិភ័យហ្នឹងគឺជាការខាតបង់ទំដៅចំគឺទៅលើការខាតបង់បាទហើយហានិភ័យមួយទៀតនោះគឺយើងខ្ចីលុយគេយើងត្រូវសងការគេនឹងឯងបាទខ្ចីលុយគេសងការគេនឹងឯងបាទអាហ្នឹងហើយគឺជាហានិភ័យអញ្ចឹងហើយបានថាដូច Robert Kiyosaki គាត់និយាយថាជនដែលមានចរិតជាអ្នកមានមនុស្សដែលមានចរិតជាអ្នកមានគេលេងភាពហ៊ឺហាលយឆាយនៅពេលក្រោយបាទនៅពេលក្រោយពេលដែលគេរកលុយបានដបងអញ្ចឹងគេយកទៅទិញទ្រព្យសម្បត្តិមានដីថ្ងៃក្រោយចំណេញបាទជួនកាលគេទិញដីគេធ្វើបន្ទប់ជួលអញ្ចឹងវាបានចំណូលពីបន្ទប់មកហើយអាដីដែលធ្វើបន្ទប់ហ្នឹងថ្ងៃក្រោយវាឡើងថ្លៃទៀតអាហ្នឹងហៅទ្រព្យសម្បត្តិបាទរបើគាត់និយាយអញ្ចឹងណា
គាត់ថាមនុស្សដែលមានចរិតជាអ្នកមានគឺគេលេងទ្រព្យសម្បត្តិជាមុនហើយគេលេងភាពហ៊ឺហាលោឆាយឬគាត់ប្រើពាក្យថាភាពស្រណុកស្រួលឬភាពប្រណិតជាក្រោយមានន័យថាតលតែគេរកលុយបានមកគេធ្វើការបានប្រាក់ខែមកគេយកលុយទៅដាក់ក្នុងប្រអប់ទ្រព្យសម្បត្តិហើយទ្រព្យសម្បត្តិរបស់គេហ្នឹងបាទបង្កើតលុយមកបាទបង្កើតលុយបានមកបានគេយកលុយដែលទ្រព្យសម្បត្តិបង្កើតមកហ្នឹងទៅទិញរបស់លុយឆាយភាពទៅទិញរបស់ហឺហាអាហ្នឹងតាមរបើទេណាបាទអញ្ចឹងកន្លែងហ្នឹងគឺយើងអាចទទួលស្គាល់អាចស្ដាប់បានថារបើនិយាយអត់ខុសអីទេបាទរបើនិយាយអត់ខុសទេបាទខ្ញុំបានអានសៀវភៅរបើច្រើនដែរហើយខ្ញុំតែងតែដើរលំនាំតាមលំនាំរបើណាបាទគាត់ថាយើងពិបាកសន្សំលុយបន្តិចហើយយើងដែរចំណូលយើងគូវាមានកំណត់ចឹងណាវាមិនជាច្រើនហើយយើងមានតម្រូវការចាយដែលថាចាំបាច់ណាគូវាសំរុំឈឺកាត់អីចឹងអញ្ចឹងហើយយើងពិបាកក្នុងការធ្វើឲ្យបានសម្រេចដោយការយើងនិយាយប៉ុន្តែយើងអត់ហក់ចូលទៅក្នុងភាពហ៊ឺហាទេបាទយើងនៅតែស្ថិតនៅក្នុងសភាពសន្សំបាទសន្សំបានយើងអត់បានអាធំតែយើងទិញទ្រព្យអាតូចបាទយើងទិញជាដីឡូតូចតូចអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងសូមបងប្អូនពិចារណាជាមួយខ្ញុំការដែលយើងទិញរបស់ថ្លៃថ្លៃបាទដូចជាឡានចងការគេទៅទិញឡានយកមកជិះដើម្បីឲ្យគេសរសើរដើម្បីលើកកិត្តិយសខ្លួនយើងចង់ប្រាប់គេថាយើងនឹងវាមិនអន់យើងនឹងវាមិនអត់អីចឹងណាបាទប៉ុន្តែតាមពិតយើងទៅខ្ចីលុយគេយកមកទិញទេអាទៅខ្ចីលុយគេយកមកទិញហ្នឹងវាជាហានិភ័យមួយខាតមួយហើយអាឡានដែលយើងយកមកជិះហ្នឹងវាខាតមួយទៀតវាហានិភ័យមួយទៀតមានន័យថាថ្ងៃក្រោយលក់ទៅវាខាតថ្ងៃនេះទិញ150003ឆ្នាំក្រោយយើងលក់ទៅបានតែ10000ហ្នឹងខាត5000ណាហើយនៅលុយការ3ឆ្នាំតែយើងខាតប្រមាណលុយការ3ឆ្នាំបាទអញ្ចឹងសូមបងប្អូនពិចារណាហើយការចូលរួមរបស់ខ្ញុំនេះគ្រាន់តែជាការរំលឹកឬបង្ហាញដើម្បីឲ្យបងប្អូនបានយល់បានដឹងបាទបានយល់បានដឹងហើយពិចារណាថាប្រសិនថ្ងៃនេះយើងចូលចិត្តភាពហ៊ឺហាតើយើងគួរបន្តភាពហ៊ឺហាតទៅទៀតឬមួយក៏យើងត្រូវឈប់សម្រាកសិនដើម្បីសន្សំលុយសន្សំកាក់ធ្វើអ្វីដើម្បីចំណេញសម្រាប់ថ្ងៃក្រោយបាទមានមនុស្សជាច្រើនគាត់មានទស្សនៈផ្ទាល់ខ្លួនណាបាទគាត់មានទស្សនៈផ្ទាល់ខ្លួនថាជីវិតបើសិនជាសន្សំសំចៃរហូតដល់មិនហ៊ានទិញរបស់ទំនើបជិះរបស់ល្អជិះអញ្ចឹងវាមានន័យស្អីបាទអញ្ចឹងហើយតួនជីវិតគាត់រស់នៅគាត់ត្រូវតែទិញរបស់ទំនើបរបស់ហ៊ឺហាយកមកប្រើទោះបីគាត់ជពាក់គេក្តីពីព្រោះគាត់ប្រឹងយិទិញអាហ្នឹងយកមកជិះប្រឹងដើម្បីសងគេអាហ្នឹងវាអត់ខុសឲ្យទេគាត់ថាវាអត់ចំណេញគាត់ថាវាអត់ចំណេញតែប៉ុណ្ណឹងយើងជិះ3ឆ្នាំក្រោយយើងអត់មានសល់អីទេបាទយើងជិះ3ឆ្នាំក្រោយយើងអត់មានសល់អីទេបាទចំណាយគេអត់ទិញរបស់ទំនើប3ឆ្នាំក្រោយគេសល់អាហ្នឹងវាអញ្ចឹងណាបាទអញ្ចឹងសូមបងប្អូនទទួលការគោរពអំពីខ្ញុំហើយសូមពិចារណាធ្វើយ៉ាងណាក៏ដោយស្អីតែបងប្អូនទេប៉ុន្តែធ្វើយ៉ាងម៉េចដើម្បីបានចំណេញកុំឲ្យខាតព្រោះអនាគតរបស់យើងរងចាំយើងចេះប្រឹងប្រែងសន្សែសន្សំបាទអនាគតល្អដោយសារបច្ចុប្បន្នយើងនឹងចេះប្រឹងប្រែងធ្វើការងារបានប្រាក់
បានអីមកចេះសន្សំដើម្បីអនាគតដែរសម្រាប់អនាគតដែរទើបអនាគតល្អបើយើងបច្ចុប្បន្នយើងរកបានមកច្រើនយើងចាយច្រើនយើងយករឿងយើងរកបានមកច្រើនដើរលេងច្រើនអត់សល់យើងអនាគតយើងអត់ល្អទេហើយអនាគតមិនល្អអនាគតលំបាកគឺយើងនឹងជាអ្នកលំបាកទេគ្មានអ្នកណាមកលំបាកជាមួយយើងទេហើយបើយើងលំបាកហើយអញ្ចឹងសេចក្តីថ្លៃថ្នូរវាអត់មានទេបាទវាអត់មានទេអញ្ចឹងសូមបងប្អូនទទួលការគោរពអំពីខ្ញុំសូមគោរពជូនពរបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនធ្វើអ្វីៗបានសម្រេចបាទអរគុណ